Amen. Hallelujah. គូវាសនានិងអ្នកដឹកនាំថ្វាយបង្គំសូមអញ្ជើញគូចោះលោកអ្នកបងប្អូនខ្ញុំពិតជាមានអភ័យឯកសិទ្ធដែលបំរើព្រះអង្គជាមួយអស់លោកអ្នកបងប្អូននៅក្រុមជំនុំជីវិតថ្មីសម្រាប់អស់លោកអ្នកបងប្អូនដែលមកលេងយើងជាលើកទី1ដែលអត់មានប្រព័ន្ធបកប្រែជាភាសារបស់អស់លោកអ្នកបងប្អូនឥឡូវនេះមានតែអង់គ្លេសទេក៏ប៉ុន្តែថ្ងៃអនាគតប្រហែលជាមានចិនទៀតតែមើលបាទអេមែនបាទប្រហែលនឹងមានចិនទៀតបាទឥឡូវមានអ្នកបាទចេះចិនច្រើនដែរនៅក្រុមជំនុំជីវិតថ្មីប៉ុន្តែមានអ្នកបងប្អូនដែលជាចិនបានមកលេងយើងក៏ប៉ុន្តែអត់ទាន់មានទេមានតែបកប្រែជាភាសាអង់គ្លេសនៅឡើយហើយពិតជាអរគុណលោកអ្នកបងប្អូនក្រុមជំនុំជីវិតថ្មីខ្ញុំមិនអត់ឃើញលោកអ្នកបងប្អូនចូលរួមហើយឃើញលោកអ្នកបងប្អូនបំរើច្រើនមែនទែនសូមផ្ទះដៃសម្រាប់ខ្លួនឯងមួយលោកអ្នកបងប្អូនគឺបំរើបាទបំរើនៅគ្រប់ផ្នែកផ្សេងផ្សេងនេះជាក្រុមជំនុំរបស់ព្រះជាអង្គម្ចាស់នេះជាក្រុមជំនុំរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំទាំងអស់គ្នានៅល្ងាចនេះខ្ញុំមានព្រះបន្ទូលមួយចំនួនមកលើកចែកជូនដល់អស់លោកអ្នកបងប្អូនខ្ញុំជឿថាព្រះបន្ទូលនេះនឹងជួយអស់លោកអ្នកបងប្អូននៅចំណងជើងមេរៀនរបស់ខ្ញុំនិយាយអំពីព្រះបន្ទូលរបស់ព្រះសម្រាប់មនុស្សយើងសម្រាប់មនុស្សនេះជាចំណងជើងមេរៀនរបស់ខ្ញុំជាព្រះបន្ទូលរបស់ព្រះជាអង្គម្ចាស់នឹងក៏បានដែរបាទលោកអ្នកបងប្អូនប្រមាណអ្នកស្រឡាញ់ព្រះបន្ទូលព្រះអង្គហាឡេលូយ៉ាខ្ញុំជឿថាបន្ទាប់ពីរដូវកាលនៃការសិក្សាព្រះបន្ទូលរបស់ព្រះអង្គនេះខ្ញុំជឿជាក់ថាអស់លោកអ្នកបងប្អូននឹងកាន់តែស្គាល់ព្រះបន្ទូលបែបកាន់តែស៊ីជម្រៅហើយនៅពេលដែលលោកអ្នកបងប្អូនរស់នៅក្នុងជីវិតដែលស្គាល់ព្រះបន្ទូលដែលមានការស៊ីជម្រៅនោះនឹងនាំឲ្យជីវិតរបស់លោកអ្នកបងប្អូនคล้ายទៅជាអ្នកគេហៅថាជាអ្នកដែលមានជ័យជំនះនៅក្នុងឆាកជីវិតរបស់ខ្លួនជឿអញ្ចឹងអត់លោកអ្នកបងប្អូនគេប្រឹងរៀនគេទៅរៀនថ្នាក់អនុវិទ្យាល័យបឋមសិក្សាចូលអនុវិទ្យាល័យចូលវិទ្យាល័យមហាវិទ្យាល័យអនុបណ្ឌិតចូលដល់បណ្ឌិតគេប្រឹងរៀនដើម្បីបានចំណេះដឹងល្អណាស់អស់លោកអ្នកបងប្អូនចូលបន្តរៀនទៀតក៏ប៉ុន្តែព្រះបន្ទូលរបស់ព្រះអង្គគឺមានទាំងចំណេះដឹងក៏មានទាំងអំណាចខ្ញុំនឹងបង្រៀនតទៅមុខទៀតអស់លោកអ្នកបងប្អូននៅក្នុងជីវិតរបស់មនុស្សយើងមើលមនុស្សរស់នៅតាមកុលសម្ព័ន្ធតាមភាសាតាមប្រទេសជាតិនីមួយនីមួយយើងមើលថាការរស់នៅក្នុងជីវិតរបស់គាត់គឺគាត់រស់នៅដោយពឹងអាងដោយប្រើចំណេះដែលចេញពីមនុស្សដែលចេញពីកុលសម្ព័ន្ធហ្នឹងចេញពីទំនៀមទម្លាប់ហ្នឹងចេញពីប្រពៃណីហ្នឹងមនុស្សយកពាក្យដែលគាត់ចេះចំណេះដឹងដែលគាត់មានចេញមកពីឪពុកម្ដាយរបស់គាត់បងប្អូនជាដូនជីតារបស់គាត់ឪពុកម្ដាយរបស់គាត់គ្រូបង្រៀនរបស់គាត់មិត្តភ័ក្តិរបស់គាត់ហើយនឹងមនុស្សមួយចំនួនទៀតឬក៏មនុស្សដែលមានឥទ្ធិពលលើជីវិតរបស់គាត់អញ្ចឹងមែនទេអស់លោកអ្នកបងប្អូនជីវិតរបស់យើងមើលទៅអញ្ចឹងមែនទេដល់ពេលលោកអ្នកបងប្អូនចម្រើនវ័យឡើងនៅក្មេងណាគឺពុកម្ដាយបានប្រាប់ថាម៉ោង5ទៅរភាកឡើងអញ្ចឹងណាបើរភាកងើបឡើងម៉ោង5ហើយទៅរៀនមិនអញ្ចឹងទេបាទយើងរស់នៅដោយសារថាគេប្រាប់ថាកុំធ្វើនេះញ៉ាំមនុស្សអត់កើតទេត្រូវញ៉ាំមនុស្សវិញមិនអញ្ចឹងទេបាទញ៉ាំមនុស្សអត់កើតទេត្រូវញ៉ាំមនុស្សអូអានឹងចេះអូនោះចុះមានអញ្ចឹងអត់លោកអ្នកបងប្អូនបើមិនស្ិនយើងធ្វើអញ្ចឹងវាខុសទៀតយើងអត់ធ្វើអញ្ចឹងទេធ្វើចុះវិញ
អូយើងធ្វើអញ្ចឹងខុសទំនៀមទម្លាប់របស់យើងយើងត្រូវធ្វើអញ្ចឹងវិញហើយអញ្ចឹងយើងរស់នៅក្នុងឆាកជីវិតមិនទេលោកអ្នកបងប្អូនអូប្រឹងសម្របសម្រួលឡោះលោកអ្នកបងប្អូនមិនអញ្ចឹងហ៎ប្រឹងសម្របទៅនេះសម្របទៅនេះតែខ្នោះគេថាហេកុំទៅនងពេកមកខាងនេះវិញបាទទៅខាងនេះវិញថាអូមកជ្រុលពេកហើយហើយទៅនោះទៅអូទៅជ្រុលទេមកខាងនេះវិញយើងនៅក្នុងឆាកជីវិតហាក់ដូចជាមានអារម្មណ៍ថាហាក់ដូចជាសម្ពាធបាញ់មកពីគ្រប់ទិសគ្រប់ទីធ្វើអ្វីផ្សេងផ្សេងដោយពឹងអាងទៅលើមនុស្សដែលនៅជុំវិញខ្លួនហើយដល់ពេលធ្វើអញ្ចឹងវាច្រើនទៅយូយូយូទៅអានឹងវាคล้ายទៅជាទំលឹមទំលាប់ឧទាហរណ៍ថាទំលឹមទំលាប់នៅផ្ទះហ្នឹងគេធ្វើអញ្ចឹងតែងតែធ្វើអញ្ចឹងបើយើងធ្វើខុសទំលឹមទំលាប់បន្តិចគឺគេខឹងពាក្យទាំងអស់យើងរៀនមកពីក្រុមគ្រួសារហ្នឹងអ្វីទាំងអស់រៀនចេញពីមនុស្សដែលនៅក្នុងតំបន់ហ្នឹងមែនទេលោកអ្នកបងប្អូនមែនទេអ្វីដែលខ្ញុំនិយាយមែនអញ្ចឹងហ៎បានអញ្ចឹងហ៎បាទដល់ពេលយើងគ្រាន់តែធ្វើខុសទៅបន្តិចយើងចាប់ផ្ដើមមានអារម្មណ៍អីគេមានអារម្មណ៍ថាខ្លួនមានកំហុសអូខ្ញុំធ្វើខុសបាត់ទៅហើយអូមិនក៏អញ្ចឹងអូមិនក៏អ្នកនោះក៏ឆ្កងម្លេះគឺដោយសារតែមនុស្សបានរស់នៅក្នុងកុលសម្ព័ន្ធក្នុងសង្គមនីមួយៗគឺមានរបៀបរបស់គេហើយក៏មិនមានរបៀបណាមួយដែលថាអូរបៀបនេះល្អជាងគេទាំងអស់អ្នកដែលតាមរបៀបនឹងគេថារបៀបរបស់គាត់ល្អអ្នកដែលតាមរបៀបនេះគេថារបៀបរបស់គេល្អគឺសត្វតែល្អទាំងអស់ក៏ប៉ុន្តែអស់លោកអ្នកបងប្អូនមានរបៀបមួយចំនួនដែលជារបៀបរបស់ព្រះចောင်းម្ចាស់នៅក្នុងព្រះគម្ពីរហេប្រឺជំពូកទី1ខទី3គឺថាព្រះអង្គទ្រង់គឺជារស្មីភ្លឺមកពីសរីល្អនៃព្រះព្រះអង្គគឺជារស្មីភ្លឺដែលមកពីសរីល្អនៃព្រះហើយជារូបភាពនៃអង្គព្រះអង្គជារូបភាពនៃព្រះអង្គនៃអង្គទ្រង់ភាពនៃអង្គទ្រង់គ្រប់អស់ទាំងរបស់ទាំងអស់ដោយសារព្រះបន្ទូលដ៏មានព្រះចេស្តានៃទ្រង់ចង់និយាយថាអ្វីៗទាំងអស់នៅលើផែនដីនេះគឺកើតឡើងរស់នៅត្រទ្រង់ដោយសារតែព្រះបន្ទូលរបស់ព្រះអង្គហើយក្រោយបានសម្អាតអំពើបាបហើយព្រះបន្ទូលនោះអ្វីទាំងអស់រស់នៅទ្រទ្រង់ដោយសារតែព្រះបន្ទូលរបស់ព្រះអង្គខ្ញុំអានពីការបកប្រែចាស់អស់លោកអ្នកបងប្អូនហើយក្រោយហើយព្រះបន្ទូលនោះបានសម្អាតអំពើបាបរបស់យើងរាល់គ្នាផងវ៉ាវព្រះបន្ទូលនឹងគឺទ្រទ្រង់ជីវិតអស់លោកអ្នកបងប្អូនអស់អ្នកខ្ញុំព្រះបន្ទូលនឹងបង្ហាញពីលំអានពីរបៀបរស់នៅរបស់អស់លោកអ្នកបងប្អូនអស់អ្នកខ្ញុំហើយព្រះបន្ទូលនឹងគឺជាព្រះបន្ទូលដែលសម្អាតបាបរបស់មនុស្សគ្រប់គ្នាទាំងប៉ុន្មាននោះក៏គង់ហើយព្រះអង្គក៏គង់នៅខាងស្ដាំនៃរាធានភាពដែលព្រះអង្គនៅឯនគរឋានសួគ៌ផងនេះគឺជាព្រះបន្ទូលបងព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះអង្គដែលចេញមកពីព្រះជាអង្គម្ចាស់ព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះចេស្តារបស់ព្រះជាអង្គម្ចាស់ព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះបន្ទូលដែលចេញមកពីសម្លេងដែលព្រះអង្គទ្រង់មានព្រះបន្ទូលហើយព្រះបន្ទូលរបស់ព្រះអង្គបានរក្សាអ្វីៗដែលព្រះអង្គបានបង្កើតមកឲ្យមានលំនឹងហើយព្រះបន្ទូលរបស់ព្រះអង្គគឺជាផ្លូវព្រះបន្ទូលព្រះអង្គគឺជាសេចក្តីពិតព្រះបន្ទូលរបស់ព្រះអង្គគឺជាជីវិតព្រះបន្ទូលរបស់ព្រះអង្គគឺជាចង្គៀងអស់លោកអ្នកបងប្អូនអ្នកដែលមានអារម្មណ៍ថាខ្ញុំហាក់ដូចជាងងឹតនៅក្នុងជីវិតនេះខ្ញុំហាក់ដូចជាទាល់នៅក្នុងជីវិតនេះ
ខ្ញុំហាក់ដូចជាអត់ដឹងថាតើមានផ្លូវណាដែលខ្ញុំត្រូវជ្រើសរើសដើរនៅក្នុងជីវិតនេះព្រះចូលទៅរកព្រះបន្ទូលរបស់ព្រះព្រះបន្ទូលរបស់ព្រះគឺជាផ្លូវជាសេចក្តីពិតហើយជាជីវិតព្រះបន្ទូលរបស់ព្រះគឺជាចង្គៀងដើម្បីបំភ្លឺដល់ជើងរបស់យើងយើងគួរតែឈានជំហានទៅមុខទៀតអត់ព្រះអង្គតើទូបង្គំគួរតែធ្វើនឹងអត់គឺព្រះបន្ទូលរបស់ព្រះអង្គបានជួយលោកអ្នកបងប្អូនហើយអ្នកខ្ញុំព្រះបន្ទូលរបស់ព្រះអង្គក៏ជាការព្យាបាលដល់ព្រលឹងរបស់លោកអ្នកបងប្អូនដល់រូបកាយរបស់លោកអ្នកបងប្អូនព្រះបន្ទូលរបស់ព្រះអង្គក៏ជាការរំដោះលោកអ្នកបងប្អូនអានខ្ញុំឲ្យមានសេរីភាពពីនឹមសង្កត់សង្កត់សង្កិនរបស់មេសាតាព្រះបន្ទូលរបស់ព្រះអង្គគឺជាសវត្ថិភាពរបស់អស់លោកអ្នកបងប្អូនជាសេចក្តីសុខសាន្តរបស់អស់លោកអ្នកបងប្អូនហើយអ្នកខ្ញុំព្រះបន្ទូលរបស់ព្រះអង្គបានអត់ទោសឲ្យមនុស្សគ្រប់គ្នាពីអំពើបាបរបស់មនុស្សទាំងអស់ព្រះបន្ទូលរបស់ព្រះអង្គបានផ្សះផ្សារវាងលោកអ្នកបងប្អូនហើយខ្ញុំជាមួយនឹងព្រះជាអម្ចាស់ដែលពីមុនមកគ្រប់គ្នាសុទ្ធតែបានប្រព្រឹត្តអំពើបាបហើយគ្មានសេរីរុងរឿងរបស់ព្រះជាម្ចាស់គង់នៅជាមួយទេព្រះអង្គបានមានព្រះហឫទ័យមេត្តាករុណាស្រឡាញ់លោកអ្នកបងប្អូនហើយខ្ញុំក្នុងកាលដែលយើងនៅជាមនុស្សជាប់បាបនៅឡើយព្រះអង្គបានផ្សះផ្សាហើយព្រះបន្ទូលរបស់ព្រះអង្គបានស្ដារជីវិតមនុស្សឡើងវិញមនុស្សមួយចំនួនខ្ញុំជឿខ្ញុំបានដឹងអំពីលោកអ្នកបងប្អូនច្រើនតែលោកអ្នកមុនខ្លួនឯងដឹងអំពីជីវិតរបស់លោកអ្នកបងប្អូនច្រើនប៉ុន្តែខ្លួនខ្ញុំផ្ទាល់បើសិនជាគ្មានការស្ដារឡើងវិញពីព្រះជាអម្ចាស់ខ្ញុំគ្មានឯកសិទ្ធិណានឹងមកឈរនៅពីមុខអស់លោកអ្នកបងប្អូនដែលប្រាប់នូវរឿងរ៉ាវទាំងអំបានបានដែលខ្ញុំបានជួបប្រទះគឺព្រះអង្គបានស្ដារជីវិតរបស់ខ្ញុំឡើងវិញមានពេលមួយនោះលោកអ្នកបងប្អូនខ្ញុំមានអារម្មណ៍ថារស់នៅមានប្រយោជន៍អីដូចតែធ្លាប់គិតថាងើបឡើងដឹងខ្លួនឡើងគឺទៅរៀនស្រាប់តែទៅរៀនមានចំណេះដឹងទៅរៀនហើយបានមានចំណេះដឹងទៅធ្វើការហើយបានលុយមកយកមកចិញ្ចឹមជីវិតយកមកចិញ្ចឹមជីវិតហើយដើម្បីមានកម្លាំងទៅធ្វើការទៀតចឹងគឺជារៀងរាល់ថ្ងៃជីវិតចេះតែបន្តមានលក្ខណៈស្រៀងគ្នាស្រាប់តែគិតចុះគិតឡើងមានអារម្មណ៍តបប្រមងថាតើជីវិតមានតែប៉ុណ្្នឹងទេឬអីតើមានលទ្ធផលអីទៀតទៅថ្ងៃខាងមុខបើមានតែប៉ុណ្្នឹងតើដែលកើតមកមានប្រយោជន៍អីបើមើលទៅគឺវិលទៅវិលមកវិលទៅមកវិញគឺនៅតែអញ្ចឹងមិនអញ្ចឹងលោកអ្នកបងប្អូនប្រឹងរៀនតែចេះដឹងយកចំណេះទៅប្រើទៅរកការងារធ្វើស្អីទៀតបានលុយមកទិញម្ហូបហាហូបហើយមានគ្រឿងសម្ភារៈបរិការផ្សេងផ្សេងដែលលំអអារម្មណ៍របស់យើងមានផ្ទះមានឡានមានម៉ូតូអីចឹងមកហើយបន្ទាប់មកគឺយកកម្លាំងនឹងទៅធ្វើការបានលុយទៅចឹងដដែលទៀតបើគិតចុះគិតឡើងវិលចុះវិលឡើងពេលមួយនោះគឺខ្ញុំមានអារម្មណ៍បាក់ទឹកចិត្តតើខ្ញុំនៅរស់នៅធ្វើអីកាលនោះខ្ញុំគិតថាខ្ទង់វ័យប្រហែលជាជាង10ឆ្នាំបន្តិចកាលនោះគឺខ្មែរយើងអត់ទាន់បានជំរុំគ្នានៅឡើយទេមានអ្នកនៅក្នុងស្រុកមានទាហានប្រមាណប៉នៅក្នុងព្រៃហើយខ្ញុំស្ដាប់វិទ្យុពីខាងក្រៅខ្ញុំស្ដាប់ចុះស្ដាប់ឡើងថាអូខ្ញុំប្រហែលជាយកល្អគួររត់ចេញពីផ្ទះហើយទៅសាកល្បងជីវិតនៅក្រៅប្រទេសមិញវាមិនវិញទៅវិញចង់សាកល្បងលួចរត់ទៅតំបន់ជ័យដែនថៃហើយខ្ញុំនៅខេត្តព្រៃវែងអស់លោកអ្នកបងប្អូនគិតចុះគិតឡើង
កាលនោះខ្ញុំមិនទាន់ស្គាល់ព្រះទេគិតចុះគិតឡើងមានអារម្មណ៍ថាចុះបើសិនជាខ្ញុំទៅសើបភ្ញាក់ឡើងឲ្យខ្ញុំរកខ្ញុំអត់ឃើញម្ដាយខ្ញុំរកខ្ញុំអត់ឃើញតែគាត់គិតមិនហើយគាត់មិនដឹងជាភ័យយ៉ាងណាទេហើយកាលនោះទៀតអត់មានតាក់តងរបៀបតាក់តងនេះដែររបៀបមិនទៅនឹងមិនដឹងជាសុខមិនដឹងជាទុកយ៉ាងណាតាមផ្លូវមិនដឹងជាផ្លូវតាមណាទៅដល់នោះគិតចុះគិតឡើងស្រាប់តែមានកូនគំនិតមួយថាខ្ញុំអត់ទៅទេខ្ញុំត្រូវតែនៅផ្ទះជាមួយឪពុកម្ដាយរបស់ខ្ញុំកាលនោះមានវ័យទៅដល់10ឆ្នាំជាងបន្តិចបន្តួចប៉ុណ្ណោះគឺចង់ឃើញជីវិតមួយដែលក្រាន់បើជាងនឹងក៏ប៉ុន្តែក្រោយមកអស់លោកអ្នកបងប្អូនគឺខ្ញុំបានជួបជាមួយនឹងព្រះជាម្ចាស់បើមើលពីរឿងជីវិតមុនជួបមួយព្រះអង្គគឺជីវិតវល់ទៅវល់មកវល់ទៅមកសឹងតែដដែលហើយដដែលទៀតចឹងតាមានន័យអីទៅចាប់ផ្ដើមមានការអស់សង្ឃឹមទៀតក៏ប៉ុន្តែពីមុនមកអស់សង្ឃឹមគឺក្រាន់បានទុកតែជាការអស់សង្ឃឹមក៏ប៉ុន្តែនៅពេលដែលខ្ញុំមានទំនាក់ទំនងជាមួយព្រះជាម្ចាស់សេចក្តីអស់សង្ឃឹមនៅក្នុងចិត្តរបស់ខ្ញុំចាប់ផ្ដើមមានកូនសង្ឃឹមឡើងវិញចុះបើសិនខ្ញុំរស់ទៀតខ្ញុំអាចបង្កើតផលអ្វីមួយផ្សេងទៀតខ្ញុំអាចធ្វើអ្វីមួយជួយដល់មនុស្សផ្សេងទៀតនៅជំនួសខ្ញុំតើវានឹងមានអីកើតឡើងចុះខ្ញុំសាកល្បងខ្ញុំសាកល្បងប្រឹងឲ្យអស់ពីសមត្ថភាពរបស់ខ្ញុំដើម្បីបង្កើតផលល្អអ្វីមួយសម្រាប់សង្គមជាតិរបស់ខ្ញុំតើមានអ្វីកើតឡើងអស់លោកអ្នកបងប្អូនការគិតដែលមកពីព្រះអង្គជួយឲ្យខ្ញុំហើយពេលនោះគឺចាប់ផ្ដើមស្ដារឡើងវិញនៃជីវិតរបស់ខ្ញុំអស់លោកអ្នកបងប្អូនព្រះបន្ទូលរបស់ព្រះអង្គផងដែរក៏ជាព្រះបន្ទូលដែលផ្ដល់នូវភាពចម្រុងចម្រើនដល់ទាំងប្រលឹងទាំងរូបកាយទាំងលទ្ធភាពនិងសមត្ថភាពគឺសពបែបសពយ៉ាងនៅក្នុងដំណើរជីវិតរបស់លោកអ្នកបងប្អូនជាងលោកអ្នកបងប្អូនគឺយើងត្រូវតែរៀនអំពីមនុស្សរៀនអំពីដំណើរជីវិតរៀនអំពីរបៀបត្រូវធ្វើបែបណាមិនត្រូវធ្វើបែបណាក្នុងនាមជាវីរៈបរិសុទ្ធវីរៈនារីយើងហៅថាអញ្ចឹងហៅថាអញ្ចឹងចោលអស់លោកអ្នកបងប្អូនលោកអ្នកបងប្អូនជាវីរៈបរិសុទ្ធវីរៈនារីសម្រាប់មនុស្សជំនាន់ក្រោយមែនអត់មែនអត់លោកអ្នកបងប្អូនមែនអត់មែនអត់លោកអ្នកបងប្អូនជាវីរៈបរិសុទ្ធលោកអ្នកបងប្អូនជាវីរៈនារីសម្រាប់មនុស្សជំនាន់ក្រោយអត់មនុស្សជំនាន់ក្រោយមិនទាន់បានកើតមកទេក៏ប៉ុន្តែនៅពេលដែលគេកើតមកគឺគេទទួលផលចេញពីលោកអ្នកបងប្អូនទាំងអស់គ្នាហើយនឹងខ្ញុំដែលរស់នៅចំនួននេះមែនអត់លោកអ្នកបងប្អូនមែនអត់តើក្នុងនាមជាវីរៈបុរសក្នុងនាមជាវីរៈនារីដែលរស់នៅចំនួននេះតើយើងចង់បង្កើតផលអ្វីដែលបន្សល់ទុកសម្រាប់មនុស្សកើតមកដឹងក្តីថាអូមនុស្សចំនួនមុន10ឆ្នាំមុន20ឆ្នាំមុន30ឆ្នាំមុន40ឆ្នាំមុនគេបានបន្សល់គេមរតកល្អល្អសម្រាប់យើងឲ្យពីជំហាននេះទៅជំហានមុខទៀតជាជំហានមួយដែលកាន់តែប្រសើរជាងសម័យនេះទៅទៀតខ្ញុំមានសុទិដ្ឋិនិយមដែលគិតថាកម្ពុជាដែលគេនិយាយថាគឺជាកន្លែងដែលអន់ជាងគេនៅអាស៊ីខ្ញុំជឿថាពីចំនួនក្រោយក្រោយទៅទៀត10ឆ្នាំទៅទៀត15ឆ្នាំទៅទៀត20 30 40ឆ្នាំទៅទៀតគ្មាននរណាម្នាក់ហ៊ានហាមាត់និយាយថាកម្ពុជាជាកន្លែងដែលអន់ជាងគេទាំងអស់នៅទ្វីបអាស៊ីឡើយអេមែនខ្ញុំជឿខ្ញុំជឿអស់លោកអ្នកបងដោយសារតែមនុស្សបានស្គាល់នៅព្រះបន្ទូលរបស់ព្រះជាម្ចាស់ដោយសារមនុស្សបានដាក់ទុននៅគុណតម្លៃដែលមានផលវិជ្ជមានសម្រាប់មនុស្សនៅជំនាន់ក្រោយលោកអ្នកបងប្អូនទាំងអស់ជាវីរៈជនវីរៈនារី
ដែលបានបង្កើតប្រវត្តិសាស្ត្រល្អល្អសម្រាប់មនុស្សចំនួនក្រោយជឿអញ្ចឹងទេលោកអ្នកបងប្អូនជឿអត់អញ្ចឹងលោកអ្នកបងប្អូននៅចំណុចទី1គឺយើងត្រូវប្រើព្រះបន្ទូលរបស់ព្រះអង្គដោយមានប្រាជ្ញាឆ្លាតវៃជាទីបំផុតត្រូវប្រើព្រះបន្ទូលព្រះអង្គមានប្រាជ្ញាឆ្លាតវៃជាទីបំផុតគឺមនុស្សដែលឆ្លាតគឺសង់ផ្ទះរបស់គេនៅលើផ្ទាំងថ្មគឺមនុស្សដែលឆ្លាតមុននឹងសង់ផ្ទះរបស់គេគឺគេចាក់គ្រឹះយ៉ាងមាំនៅផ្ទះនោះមុនពេលដែលគេសង់ឡើងនោះនៅពេលដែលមានភ្លៀងនោះនៅពេលដែលមានព្យុះនោះនៅពេលដែលមានបញ្ហារញ្ជួយដីផ្សេងផ្សេងគឺផ្ទះនោះនឹងមិនដែលរញ្ជួយបាក់បែកសោះឡើយមានពេលមួយខ្ញុំបានសួរពួកម៉ាក់ខ្ញុំម្នាក់គាត់ជាវិស្វករនៅរដ្ឋ Washington ហើយគាត់ធ្វើសំណង់ជាច្រើននៅទីក្រុង Seattle ហើយគាត់ប្រាប់ខ្ញុំថានៅទីនេះតិចទៀតនឹងមានការរញ្ជួយដីធំហ្នឹងខ្ញុំថាចុះបើរញ្ជួយដីមកអាសំណង់ហ្នឹងមិនខ្ទេចអស់ហើយគាត់ថាអត់ខ្ទេចទេត្បិតយើងបានគិតរួចអស់ហើយរញ្ជួយដីប្រមាណមកគឺសំណង់របស់យើងនៅតែឈររឹងមាំនៅឡើយចុះជីវិតរបស់អស់លោកអ្នកបងប្អូនហើយនៅខ្ញុំវិញនៅពេលដែលមានរញ្ជួយព្យុះនៃជីវិតចូលមកកាន់ជីវិតរបស់យើងនោះតាមមានអ្វីទៅជាគ្រឹះមូលដ្ឋានសម្រាប់ជីវិតរបស់យើងជាមនុស្សដែលឆ្លាតគឺគេសង់ផ្ទះរបស់គេលើផ្ទាំងសិលាដ៏មាំនៅពេលដែលមានព្យុះមានពេលបញ្ហាមកដល់គឺសំណង់នោះនៅតែរឹងមាំដដែលគឺមិនងាយបាក់មិនងាយរលំទេទោះបីព្យុះប៉ុណ្ណាទោះបីរញ្ជួយដីប៉ុណ្ណាមានប៉ុណ្ណាគឺសំណង់នោះនៅតែរឹងមាំខ្ញុំក៏ជឿជាក់ថាជីវិតរបស់លោកអ្នកបងប្អូនក៏នៅតែរឹងមាំបើសិនជាមានព្រះបន្ទូលរបស់ព្រះអង្គគឺជាថ្មដាដែលជាគ្រឹះមូលដ្ឋាននៃជីវិតរបស់អស់លោកអ្នកបងប្អូនហើយនឹងខ្ញុំបើគ្រឹះនេះមាំលោកអ្នកបងប្អូនលោកអ្នកបងប្អូនប្រឈមជាមួយស្ថានភាពណាក៏មិនងាយឲ្យលោកអ្នកបងប្អូនរង្គើក៏មិនងាយឲ្យលោកអ្នកបងប្អូនងាយនឹងចុះចាញ់នៅក្នុងឆាកជីវិតនេះដែរតើមានគ្រឹះដ៏មាំបានសង់រួចហើយនៅក្នុងជីវិតរបស់យើងហេព្រើរជំពូក4ខទី12ថាត្បិតព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាព្រះបន្ទូលដ៏មានជីវិតវ៉ាវព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះបន្ទូលដ៏មានជីវិតនិងមានឫទ្ធនិងមានមហិទ្ធិឫទ្ធមុតជាងដាវមុខពីរទៅទៀតវ៉ាវព្រះបន្ទូលនេះជាព្រះបន្ទូលអីគេដ៏មានជីវិតមិនត្រឹមតែមានជីវិតទេអស់លោកអ្នកមុនមានមហិទ្ធិឫទ្ធមុតជាងដាវមុខពីរទៅទៀតគឺកាត់ម្ដងដាច់ពីរលោកអ្នកបងប្អូនដាវនេះពិតជាសំខាន់មែនកាត់ម្ដងមុតពីរដាច់ពីរព្រះបន្ទូលនេះចាក់ទម្លុះចូលទៅកាន់ព្រលឹងនិងវិញ្ញាណដាច់ចេញពីគ្នាកាត់សន្លាក់ឆ្អឹងនិងកាត់ខួរឆ្អឹងចេញពីគ្នាព្រះបន្ទូលវិនិច្ឆ័យឆន្ទៈនិងគំនិតនៅក្នុងជំរឿដួងចិត្តមនុស្សលោកអ្នកបងប្អូនវ៉ាវព្រះបន្ទូលនេះមិនមែនអាក្រក់ទេមិនមែនព្រះបន្ទូលនឹងចូលមកដើម្បីចាក់យើងឲ្យឈឺទេគឺព្រះបន្ទូលនេះចូលមកដើម្បីចាក់យកអស់ទាំងមេរោគមហារីកនៅក្នុងឆាកជីវិតរបស់យើងគឺជួសយកចេញស្រាប់តែព្រះបន្ទូលចូលមកយើងមានអារម្មណ៍អសន្តិសុខគាត់តែគេនិយាយតិចលះខឹងគេនិយាយតិចលះមួម៉ៅគឺគេច្រឡំស្ដោះទៅមាត់ទៅនោះតិចថាគេស្ដោះទៅមាត់ដាក់មុខយើងអីចឹងមកណាហើយយើងមានអារម្មណ៍ថាអូហេតុអីខ្ញុំហើយមិនគឺគេចេះតែមើលងាយយើងអញ្ចឹង
ខ្ញុំមិនមិនក៏គេចេះតែចំអកលកលុយដែរយើងចឹងក៏ប៉ុន្តែអ្នកនោះក៏ដឹងថាគាត់ធ្វើអីផងយើងបានមើលឃើញថាគេកំពុងតែចំអកលកលុយដោយសារខ្លួនអ្នកនោះគឺមានអារម្មណ៍អសន្តិសុខនៅក្នុងឆាកជីវិតក៏ប៉ុន្តែនៅពេលដែលព្រះបន្ទូលចូលមកដល់លោកអ្នកមុនគឺព្រះបន្ទូលដែលដើរមកពីចាប់ដើមចាក់យកនឹងចឹងថាអត់អីទេទុកចិត្តឪពុកទុកចិត្តព្រះជាអង្គម្ចាស់ទុកចិត្តយើងយើងអាចជួយកូនបានបើគ្មានអ្នកណាស្រឡាញ់យើងស្រឡាញ់គឺយើងសក្ដិនៅលើឈើឆ្កាងសម្រាប់កូនយើងសក្ដិចិត្តស្លាប់ចុះដើម្បីឲ្យកូនបានរស់នេះជាព្រះបន្ទូលរបស់ព្រះជាអម្ចាស់លោកនេះបានចាក់ចូលនៅគ្រប់អស់ទាំងកន្លែងមហារីកនៃក្នុងឆាកជីវិតនេះតើមានអីខ្លះដែលជាមហារីកនៃជីវិតនេះជួនកាលមហារីកមួយចំនួនគឺប៉ះកែមួម៉ៅស្អីបន្តិចមួម៉ៅស្អីបន្តិចមួម៉ៅអញ្ចឹងណាមានមនុស្សមួយចំនួនប៉ះកែមួម៉ៅស្រាប់តែព្រះបន្ទូលចូលមកដល់ស្រាប់តែលែងមានអារម្មណ៍មួម៉ៅទៅជារឿងសាបអស់អ្វីដែលមួម៉ៅហ្នឹងចាប់ដល់មានចិត្តទុនចាប់ដល់មានចិត្តមេត្តាករុណាគឺចាប់ផ្ដើមឈប់ប្រើសម្ដីអសរោះព្រះបន្ទូលនេះអស្ចារ្យណាស់លោកអ្នកបងប្អូនជាព្រះបន្ទូលដែលមានជីវិតនិងមានមហិទ្ធិឫទ្ធិមុតជាងដាវមុខពីទៅទៀតព្រះបន្ទូលនេះចាក់ចូលទំលុះដល់ព្រលឹងនិងវិញ្ញាណដាច់ចេញពីគ្នាកាច់ពីសន្លាក់ឆ្អឹងនិងខួរឆ្អឹងចេញពីគ្នាព្រះបន្ទូលវិនិច្ឆ័យឆន្ទៈនិងគំនិតនៅក្នុងជម្រៅចិត្តមនុស្សព្រះបន្ទូលមុតណាស់អស់លោកអ្នកបងប្អូនអញ្ចឹងតើធ្វើម៉េចអ្នកដែលដើរតាមព្រះជាអម្ចាស់ទាំងអស់អ្នកដែលគោរពកោតខ្លាចព្រះអង្គម្ចាស់ទាំងអស់គឺយើងមិនចង់ឲ្យមានមហារីកណាមួយនៅក្នុងជីវិតទេដែលដំដាលជីវិតនេះឲ្យខ្លាចទៅជីវិតមួយកាន់តែអាប់អួរកាន់តែលំបាកទេក៏ប៉ុន្តែអនុញ្ញាតឲ្យព្រះបន្ទូលនោះចូលជ្រួតជ្រាបទៅគ្រប់អស់ទាំងសន្លាក់នៃរូបកាយរបស់យើងព្រះអង្គកន្លែងណាក៏ដោយបើព្រះអង្គចង់ជួសយកចេញព្រះអង្គសុំជួសយកចេញកុំទុកកុំទុកព្រះអង្គបំណែកនៃទូបង្គំណាមួយអាកប្បកិរិយានៃទូបង្គំណាមួយអតចរិតនៃទូបង្គំណាមួយព្រះអង្គសុំជួសយកចេញកុំទុកវាទុកតែកន្លែងដែលល្អល្អបានហើយនោះគឺជាព្រះបន្ទូលរបស់ព្រះជាអង្គម្ចាស់គឺជាបន្ទូលដែលចូលប្រើព្រះបន្ទូលនេះឲ្យត្រូវទៅតាមកលៈទេសៈផ្សេងផ្សេងគំប្រើព្រះបន្ទូលខុសកលៈទេសៈអស់លោកអ្នកបងប្អូនជនគណនា12:6ព្រះអង្គមានព្រះបន្ទូលថាចូលស្ដាប់ពាក្យយើងឲ្យបានជាក់ច្បាស់ពេលណាព្យាករីម្នាក់ក្នុងចំណោមអ្នករាល់គ្នាយើងមានព្រះយើងជាអង្គម្ចាស់យើងសម្ដែងឲ្យព្យាករីនោះស្គាល់យើងតាមនិមិត្តនិងហេតុការណ៍ដ៏អស្ចារ្យយើងនិយាយទៅកាន់គេតាមរយៈសិបនិមិត្តអស់លោកអ្នកបងប្អូននៅសម័យដើមគឺនៅពេលដែលព្រះអង្គបានមានព្រះបន្ទូលទៅកាន់អ្នកផ្សេងផ្សេងគឺព្រះអង្គមានព្រះបន្ទូលតាមរយៈបូជាចាររបស់ព្រះអង្គតាមរយៈហៅថាមហាបូជាចារគេចូលទៅកាន់ព្រះអង្គហើយគេស្ដាប់ព្រះអង្គហើយគេយកអ្វីដែលគេស្ដាប់ឮពីព្រះអង្គមកចែករំលែកដល់មនុស្សផងទាំងពួងនោះគឺអ្វីមួយដែលជាតួនាទីសំខាន់របស់បូជាចារអញ្ចឹងនៅពេលដែលគេស្ដាប់ហើយគេស្ដាប់ហើយគេធ្វើតាមហើយគេយកព្រះបន្ទូលរបស់ព្រះអង្គទៅឲ្យមនុស្សដែលនៅក្នុងសហគមន៍នោះបានស្ដាប់នៅសាមីអលជំពូកទី31សាមីអល3ខទី10ព្រះអង្គម្ចាស់យាងមកឈរនៅក្បែរនោះហើយមានព្រះបន្ទូលហៅដូចលើកមុនថា
Samuel Samuel ក៏មក Samuel ឆ្លើយថាសូមមានព្រះបន្ទូលមកចុះទូបង្គំជាអ្នកបម្រើរងចាំស្ដាប់ព្រះបន្ទូលនេះហើយអស់លោកអ្នកបងប្អូនគឺព្រះអង្គមានព្រះបន្ទូលនៅសម័យនោះអត្ថបទគម្ពីរបានចែងថាគឺកម្រនឹងព្រះអង្គមានព្រះបន្ទូលហើយនៅពេលដែលព្រះអង្គមានព្រះបន្ទូលលើកនេះគឺចំកូនក្មេងម្នាក់ដែលគាត់ចេះគោរពកោតខ្លាចព្រះជាម្ចាស់ម៉ែគាត់បានថាអត់ឲ្យកូនម្នាក់នឹងធ្វើអីទេគឺកូនម្នាក់នឹងគឺត្រូវទុកនៅក្នុងព្រះដំណាក់របស់ព្រះអង្គឲ្យបម្រើព្រះជាម្ចាស់អស់មួយឆាកជីវិតតែម្ដងលោកណាមូននៅចំនួននោះព្យាករៃហេលីគាត់ដែលជាព្យាករៃនៅចំនួននោះគឺព្យាករៃសម្រាប់ប្រទេសជាតិនោះនៅចំនួននោះគឺព្រះអង្គអត់មានព្រះបន្ទូលដោយសារតែលោកហេលីអត់បានស្ដាប់ព្រះបន្ទូលព្រះអង្គដោយយកចិត្តទុកដាក់ហើយយកព្រះបន្ទូលនឹងយកទៅអនុវត្តនៅក្នុងជីវិតទេគាត់គ្រាន់តែស្ដាប់ឮគឺទុកតែម្នាក់ឯងគាត់បាត់ឱកាសនៅក្នុងការដែលព្រះអង្គប្រើគាត់ដើម្បីនាំយកព្រះបន្ទូលនេះចូលទៅកាន់កូនចៅអ៊ីស្រាអែលដោយក្រោយមកគឺមានក្មេងម្នាក់នៅខគម្ពីរដែលយើងអាននេះគឺខគម្ពីរនេះគឺជាលើកទី3ហើយដែលព្រះអង្គបានហៅសាមយូអែលសាមយូអែលសាមយូអែលគឺលើកនេះជាលើកទី3ដែលព្រះអង្គបានហៅហើយលោកបានមានព្រះលោកបានចែងថាសូមមានព្រះបន្ទូលមកចុះទូបង្គំជាអ្នកបម្រើសំរងចាប់ស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គហើយលោកអ្នកបងប្អូនជាការសំខាន់ណាស់ក្នុងដំណើរជីវិតដែលអ្នកដើរតាមព្រះអង្គត្រូវស្គាល់នៅព្រះបន្ទូលត្រូវអនុញ្ញាតឲ្យព្រះបន្ទូលចូលជ្រួតជ្រាបនៅក្នុងជីវិតនេះហើយនៅពេលដែលព្រះអង្គមានព្រះបន្ទូលគំគ្រាន់តែទុកព្រះបន្ទូលនៅក្នុងចិត្តសូមប្រើព្រះបន្ទូលដែលមានប្រាជ្ញាវៃឆ្លាតជាទីបំផុតអេមែននៅពេលដែលលោកអ្នកមូនប្រើព្រះបន្ទូលដោយប្រាជ្ញាវៃឆ្លាតលោកអ្នកមូននឹងបានលទ្ធផលដែលកើតចេញមកពីព្រះបន្ទូលនេះឯងអេមែននៅចំណុចទី2ព្រះម្ចាស់បានដាក់ព្រះបន្ទូលដ៏អស្ចារ្យរបស់ទ្រង់ទៅលើមនុស្សសាមញ្ញដូចលោកអ្នកបងប្អូនហើយអ្នកខ្ញុំព្រះបន្ទូលដ៏អស្ចារ្យរបស់ព្រះអង្គទៅលើលោកអ្នកបងប្អូនព្រះបន្ទូលដ៏អស្ចារ្យដែលនាំឲ្យទៅជាការអស្ចារ្យដូចជាលោកអ្នកបងប្អូនអ្នកណាម្នាក់នៅចំនួនដើមចំនួននេះក៏អញ្ចឹងដែរនៅពេលរាជសារចេញគឺគេយករាជសារនោះមកចែកជូនមនុស្សហើយមនុស្សត្រូវតែអនុវត្តទៅតាមរាជសារនោះនៅសម័យដើមគឺព្រះអង្គនៅពេលដែលគេធ្វើសង្គ្រាមអីផ្សេងផ្សេងគេផ្ញើសារទៅវិញទៅមកហើយស្ដេចបានបញ្ជូនសារហើយសារនោះទៅយកទៅឲ្យគេអានហើយគេធ្វើតម្រាប់តាមអ្វីដែលត្រូវបានបង្គាប់បញ្ជានៅក្នុងសារនេះរីឯព្រះបន្ទូលរបស់ព្រះអង្គត្រូវបានសរសេរមកត្រូវបានបញ្ជូនមកដល់កូនចៅចំនួននេះដល់លោកអ្នកបងប្អូនហើយអ្នកខ្ញុំជាព្រះបន្ទូលដល់តែពេញទៅដោយឫទ្ធានុភាពជាព្រះបន្ទូលដល់ពេញទៅដោយព្រះចេស្តាហើយព្រះបន្ទូលនឹងអស្ចារ្យខ្លាំងក្រៃលោកអ្នកបងប្អូននៅក្នុងអត្ថបទគម្ពីរគឺព្រះអង្គមានព្រះបន្ទូលពាក្យថាព្រះអង្គមានព្រះបន្ទូលខ្ញុំស្រាវជ្រាវមើលគឺមានចំនួន1900ដងព្រះអង្គមានព្រះបន្ទូលព្រះអង្គមានព្រះបន្ទូលព្រះអង្គមានព្រះបន្ទូលបានន័យថាម៉េចគឺពិតជាសំខាន់ណាស់ដែលព្រះអង្គមានព្រះបន្ទូលហើយពិតជាសំខាន់ណាស់គឺអ្នកដែលឮព្រះបន្ទូលនោះគឺកត់ត្រាទុកចូលមកហើយបញ្ជូនទៅមនុស្សនៅចំនួនក្រោយលោកអ្នកបងប្អូនខ្ញុំជាវីរៈជនវីរៈនារីដែលបង្កើតប្រវត្តិសាស្ត្របញ្ជូនសារទៅកាន់ចំនួនក្រោយថាចំនួននេះនឹងត្រូវបានអស្ចារ្យថែមទៀតត្រូវបានប្រសើរថែមទៀត
ដោយសារតែលោកអ្នកបងប្អូនខ្ញុំជាអ្នកយកតម្រាប់តាមព្រះបន្ទូលហើយមានជាង300ដងដែលព្រះយេស៊ូវគ្រីស្ទទ្រង់បានបង្គាប់ពាក្យថាព្រះយេស៊ូវគ្រីស្ទបានបញ្ជាបានបង្គាប់មានចំនួនជាង300ដងអញ្ចឹងលោកអ្នកបងប្អូនគឺបានន័យថាសំខាន់ហើយបានជាព្រះអង្គមានព្រះបន្ទូលនោះពិតជាសំខាន់មែនព្រះបន្ទូលព្រះអង្គអញ្ចឹងនៅក្នុងព្រះគម្ពីររ៉ូមជំពូកទី1ខ16 17ថាត្បិតខ្ញុំមិនខ្មាស់នឹងប្រកាសដំណឹងល្អទេខ្ញុំអត់ខ្មាស់នឹងប្រកាសដំណឹងល្អព្រោះដំណឹងល្អនេះជារិទ្ធានុភាពរបស់ព្រះជាម្ចាស់សម្រាប់សង្គ្រោះអស់អ្នកដែលជឿខ្ញុំមិនខ្មាស់ទេនៅក្នុងការប្រកាសដំណឹងល្អត្បិតដំណឹងល្អជាអីគេលោកអ្នកបងប្អូនដំណឹងល្អអីគេគឺជារិទ្ធានុភាពរបស់ព្រះជាម្ចាស់សម្រាប់សង្គ្រោះអរអ្នកដែលជឿមុនដំបូងសាសយូដាបន្ទាប់មកសាសក្រិចដំណឹងល្អនេះគឺចង់និយាយថាគឺចាប់ផ្ដើមដំបូងលោកអ្នកបងប្អូនដែលជឿគឺដំណឹងល្អត្រូវបានប្រកាសនៅក្នុងផ្ទះរបស់លោកអ្នកបងប្អូនជាមុនសិនចែកចាយដំណឹងល្អប្រាប់ដំណឹងល្អអធិដ្ឋានអំពីដំណឹងល្អអធិដ្ឋានគឺដំបូងអីគេគឺដំបូងសាសយូដាបន្ទាប់មកសាសក្រិចហើយដំណឹងល្អនេះសម្ដែងឲ្យដឹងថាព្រះម្ចាស់បានប្រោសប្រទានមនុស្សឲ្យបានសុចរិតដោយសារជំនឿនិងឲ្យគេកាន់តាមជំនឿមនុស្សសុចរិតរស់ដោយសារតែគេជឿទៅលើសមត្ថភាពនិងប្រជេស្តារបស់ព្រះជាម្ចាស់អញ្ចឹងសូមកុំខ្មាស់អៀននៅក្នុងការប្រកាសដំណឹងល្អសោះឡើយលោកអ្នកបងប្អូនដំណឹងល្អគឺជារិទ្ធានុភាពរបស់ព្រះអង្គសង្គ្រោះដំណឹងល្អនឹងជួយសង្គ្រោះមនុស្សសង្គ្រោះមនុស្សពីអីគេសង្គ្រោះមនុស្សអំពីការដែលលង់នៅក្នុងលោកីដែលធ្វើបាបធ្វើទុកបុកម្នេញគេនៅក្នុងពិភពលោកដែលពោពេញទៅដោយការច្របូកច្របល់សម័យនេះជាសម័យដែលច្របូកច្របល់គួរសមដែរមានតែអ្នកដែលមានបញ្ញាទេដែលដាច់ចេញអំពីការច្របូកច្របល់បានក៏ប៉ុន្តែអ្នកដែលអត់សូវប្រើប្រាជ្ញាប្រមាណទេគឺគាត់តែងតែធ្លាក់ទៅក្នុងការជ្របោកជ្របល់នោះក៏ប៉ុន្តែព្រះបន្ទូលរបស់ព្រះអង្គនឹងជួយឲ្យមនុស្សចេញរួចអំពីការជ្របោកជ្របល់ព្រះបន្ទូលនឹងដោះស្រាយនៅអំពើបាបហើយនឹងលទ្ធផលនៃអំពើបាបព្រះបន្ទូលនោះសង្គ្រោះគេអំពីការដែលស្លាប់អស់កលជានិច្ចហើយព្រះបន្ទូលរបស់ព្រះអង្គហើយជួយឲ្យមនុស្សចាប់បានមានទំនាក់ទំនងជាមួយនឹងព្រះជាអម្ចាស់វិញអញ្ចឹងលោកអ្នកបងប្អូនព្រះបន្ទូលគឺជាសមត្ថភាពរបស់ព្រះជាម្ចាស់ដែលឲ្យសមត្ថភាពមកដល់លោកអ្នកបងប្អូនដើម្បីបង្កើតលទ្ធផលល្អល្អនៅក្នុងឆាកជីវិតនេះនេះជាព្រះបន្ទូលព្រះអង្គព្រះបន្ទូលព្រះអង្គឲ្យមកដល់លោកអ្នកបងប្អូនហើយលោកអ្នកបងប្អូនយកព្រះបន្ទូលទៅដើម្បីបង្កើតលទ្ធផលលទ្ធផលសម្រាប់សម្រាប់កិច្ចការផ្សេងៗឲ្យការងារនោះបានសម្រេចអញ្ចឹងគឺយើងត្រូវនិយាយត្រូវប្រើព្រះបន្ទូលរបស់ព្រះអង្គជាមួយនឹងសេចក្តីពិតហើយជាមួយនឹងសេចក្តីស្រឡាញ់ផងដែរព្រះបន្ទូលរបស់ព្រះអង្គហើយនឹងចាក់ប្រេងតាំងឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំឲ្យឈ្នះទៅលើឲ្យមានលទ្ធភាពដែលអាចទ្រទ្រង់នូវរាល់អស់ទាំងសម្ពាធអស់ទាំងបន្ទុកដែលមានសាតាំងដាក់សង្កត់សង្កិនមកលើលោកអ្នកបងប្អូនគឺព្រះបន្ទូលនឹងឲ្យលោកអ្នកបងប្អូនដែលអាចទ្រាំទ្របានដែលថាខ្ញុំអាចធ្វើគ្រប់ទាំងអស់បានដោយសារព្រះជាអម្ចាស់ព្រះយេស៊ូវគ្រីស្ទទ្រង់បានប្រទានកម្លាំងឲ្យខ្ញុំ
ខ្ញុំអាចធ្វើគ្រប់ទាំងអស់បានគឺជាប្រភពព្រះបន្ទូលគឺជាប្រភពនៃដំណឹងល្អបើចង់ដឹងដំណឹងល្អជាងគេគឺមើលព្រះបន្ទូលបើចង់ភ័យមើលព័ត៌មានគ្រោះថ្នាក់ហ្នឹងណាផុតពីមួយមកអូគ្រោះថ្នាក់មួយទៀតហើយមួយនេះអូក្លាប់ឡានបាត់ហើយមួយនោះអូក្លាប់កង់3បាត់ទៀតហើយមួយនោះអូចាំមួយចុះមើលបានតែ10ដងមានរំតិចខ្ញុំតិចទៅគេបុកចឹងដែរទៅមិនដឹងទេនេះហ្នឹងណាហេតុអីដែលយើងមើលបញ្ចុកខ្លួនឯងជាមួយនឹងការភ័យខ្លាចក៏ប៉ុន្តែចង់បានដំណឹងល្អគឺមើលព្រះបន្ទូលរបស់ព្រះអង្គជាដំណឹងល្អរបស់ព្រះជាម្ចាស់កាន់តែមើលព្រះបន្ទូលព្រះអង្គកាន់តែមានការគិតដូចជាព្រះជាអង្គម្ចាស់កាន់តែមានលក្ខណៈដូចព្រះអង្គត្បិតព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះអង្គអញ្ចឹងលោកអ្នកបងប្អូនសម្រាប់អ្នកដែលនៅលីវណាໃນក្រុមជំនុំជីវិតថ្មីមានប្រមាណអ្នកនៅលីវមើលសូមលើកដៃតិចមើលយេបាទមានអ្នកនៅលីវអ្នកខ្លះលីវដែរ Not available ប៉ុន្តែអ្នកខ្លះនៅលីវមើលសូមលើកដៃម្ដងទៀតមើលលោកអ្នកបងប្អូនបាទសូមមើលអ្នកនៅលីវនៅលីវណាបារោះឲ្យនារីមើលមើលអ្នកណាដែលអាចតាក់ទងសួរនាំបានណានិយាយលេងបាទបាទនៅពេលដែលលោកអ្នកបងប្អូនបំរុងនឹងរៀបការនៅពេលដែលលោកអ្នកបងប្អូននៅបំរុងនឹងរៀបចំខ្សែជីវិតរបស់លោកអ្នកបងប្អូនមួយឆាកជីវិតនេះលោកខ្ញុំជឿថាលោកអ្នកបងប្អូនរកអ្នកណាដែលលោកអ្នកបងប្អូនអាចពឹងពោបានដែលអាចពឹងពាក់បានដែលអាចទុកចិត្តបានអ្នកដែលអាចពឹងពាក់បានអ្នកដែលអាចទុកចិត្តបានជាងគេទាំងអស់គឺអ្នកដែលរស់នៅដោយពឹងអាងទៅលើព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្លាំងជាងគេដែលនោះងាយនឹងពឹងអ្នកនោះជាប្តីមួយដែលអាចទុកចិត្តបានអ្នកនោះជាភរិយាមួយដែលអាចទុកចិត្តបានអ្នកនោះជាកូនម្នាក់ដែលអាចទុកចិត្តបានដោយសារគឺគាត់តែងតែពឹងទៅលើព្រះបន្ទូលហើយគាត់តែងតែរស់នៅដែលយកលទ្ធផលចេញពីព្រះបន្ទូលជាងលោកអ្នកបងប្អូននៅពេលដែលមនុស្សរស់នៅសំគិតឧទាហរណ៍ខ្ញុំតែងតែឧទាហរណ៍បែបហ្នឹងឧទាហរណ៍នៅពេលដែលមនុស្សមានវិបត្តិនៅក្នុងជីវិតដំបូងតើគេថាធ្វើម៉េចធ្វើម៉េចឯងដំបូងគឺមនុស្សចាប់ផ្ដើមតេទៅប្រាប់គ្នាគ្នាគេអូមាននោះបងប្អូនយើងនោះទាស់គ្នាណាឯនេះអត់និយាយរកគ្នាទេពេលមើលថ្ងៃហ្នឹងវាស្ដីចេះស្ដីចោះដាក់គាត់ដាក់ខ្ញុំស្អប់ថ្ងៃក្រោយថ្ងៃក្រោយលែងនិយាយរកហើយបាទគេនិយាយចឹងណាបាទចេះជាងយកអាហ្នឹងយកទៅដាក់ទៅតាមព្រះបន្ទូលរបស់ព្រះអង្គចាប់ផ្ដើមប្តឹងគ្នាទៅបងនឹងចង់ឲ្យម្នាក់ទៀតនឹងជួយថាហ្នឹងឲ្យម្នាក់នឹងខុសចឹងមែនអ្នកនឹងក៏ធ្លាប់ធ្វើចឹងដល់ខ្ញុំដែរប៉ុន្តែបែរម្នាក់នឹងថាអូអត់ទោសឲ្យគ្នាទេអត់ទោសហ្មងថ្ងៃនឹងខឹងចង្ងប់ហ្នឹងចឹងណាជួនកាលហេតុអីហេតុដែលថាដោយសារតែខ្សោយអត់មានអីពឹងទៅលើការពឹងរបស់គាត់បើគេថាអូអណិតដែរអ្នកឯងហ្នឹងមិនគួរណាគេមកនិយាយចឹងដាក់សោះហ្នឹងហើយយើងពឹងទៅលើហ្នឹងកាលណាពឹងលើហ្នឹងបានន័យថាម៉េចបន្ថែមអាការដែលទុកចិត្តលើមនុស្សទៀតដល់ពេលមាននរណាម្នាក់ទៀតធ្វើខុសបែបអញ្ចឹងទៀតបើសិនជាគេនិយាយថាអូនឹងហើយណិតអ្នកឯងដែរចាប់ផ្ដើមកាន់តែពឹងទៅលើមនុស្សគឺទីបញ្ចប់គឺយើងពឹងទៅលើមនុស្សខ្លាំងមែនតែនជាជាងពឹងទៅលើសមត្ថភាពរបស់ព្រះជាអម្ចាស់អញ្ចឹងអ្នកដែលចង់ត្រូវការរកគ្រួសារណាស្វាមីភរិយាមើលអ្នកនឹងមើលអ្នកដែលស្រឡាញ់យើងនឹងគាត់ពិតជាស្រឡាញ់ព្រះយេស៊ូវអត់តាមើលបើមិនស្រឡាញ់ព្រះយេស៊ូវទេសូមនាំឲ្យគាត់ស្រឡាញ់ព្រះយេស៊ូវមែនទេ
គឺសំខាន់ណាស់លោកអ្នកបងប្អូនហើយបាទជួនកាលអ្នកខ្លះលោកអ្នកបងប្អូននៅពេលគាត់ចូលទៅរកព្រះអង្គឧទាហរណ៍ណាស្អាប់បងពងក្រលោកគ្រូឲ្យក្រណាស់នេះឥឡូវហ្នឹងឥឡូវចូលទៅដល់ព្រះអង្គហើយទូមកគុំទៅថ្វាយមកគុំព្រះអង្គមកសប្តាហ៍ក្រោយគឺមានហ្មងខ្លាចទីអ្នកមានហ្មងអ្នកខ្លះគាត់ចង់ឃើញលទ្ធផលអញ្ចឹងបាទអូមកដល់ឈឺអញ្ចឹងដែរតើអូឈឺឈឺឥឡូវទៅដល់ព្រះអង្គលើព្រះអង្គអធិដ្ឋានព្រះអង្គស្អាប់អធិដ្ឋានភ្លាមតែឃើញជាភ្លាមក៏មានការនឹងកើតឡើងមួយចំនួនដែរក៏ប៉ុន្តែជាទម្លាប់កិច្ចការទាំងអស់គឺកើតឡើងបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងដើម្បីអីដើម្បីកសាងជំនឿរបស់លោកអ្នកបងប្អូនឲ្យកាន់តែមាំឡើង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 ឧទាហរណ៍ថាអាចថាថ្ងៃហ្នឹងស្អាប់អាចថាសុំផ្ទះធ្លាក់ផ្ទះមួយពីលើមេឃមកបាទនៅជាងងូលហ្នឹងឲ្យតែលើកថាថាលើកខ້ອຍអត់ឃើញផ្ទះគឺពិបាកចិត្តហើយជាខាងលែងជឿបងហើយមានមនុស្សមួយចំនួនគឺចឹងអាចថាបានអាចថាបានថ្ងៃណាអាចថាបានលែងជឿព្រះហ្នឹងមកមានតែមានតែមានច្រើនតែលោកអ្នកបងប្អូនក៏ប៉ុន្តែមិនសំដៅទៅលើការអធិដ្ឋានបានទេសំដៅទៅលើទំនាក់ទំនងដែលត្រូវបានសង់ឡើងនៅលើគ្រឹះមូលដ្ឋានដែលនៅក្នុងចិត្តរបស់អស់លោកអ្នកបងប្អូនហើយខ្ញុំគឺសង់ទៅលើព្រះបន្ទូលរបស់ព្រះជាម្ចាស់ដូចខ្ញុំបានធ្លាប់បានចែកចាយកុំរស់ដោយពឹងទៅលើជំនឿរបស់គេហើយខ្ញុំពឹងដល់តែមានបញ្ហាអីឲ្យបងខ្ញុំអធិដ្ឋានឲ្យមានបញ្ហាអីប្រពន្ធខ្ញុំអធិដ្ឋានឲ្យមានបញ្ហាអីប្តីខ្ញុំអធិដ្ឋានឲ្យកូនខ្ញុំអធិដ្ឋានឲ្យពឹងលើជំនឿរបស់អ្នកដទៃក៏ប៉ុន្តែយើងត្រូវពឹងលើជំនឿរបស់អស់លោកអ្នកបងប្អូនជាមួយនឹងព្រះជាម្ចាស់មិនមែនមានន័យថាមិនបាច់ពឹងអ្នកណាម្នាក់ទេគឺពឹងគ្នាក៏ប៉ុន្តែគឺត្រូវពឹងអាងទៅលើព្រះបន្ទូលរបស់ព្រះអង្គគឺព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះបន្ទូលដែលមានជីវិតហើយពេញទៅដោយការអស្ចារ្យការអស្ចារ្យរបស់ព្រះអង្គបានចាក់ប្រេងតាំងដល់លោកអ្នកបងប្អូនហើយនឹងខ្ញុំដើម្បីមានលទ្ធភាពដើម្បីសម្រេចលទ្ធផលល្អល្អនៅក្នុងឆាកជីវិតនៅយូហានជំពូកទី16ខទី33ថាខ្ញុំបានប្រាប់ដូច្នេះដើម្បីឲ្យអ្នករាល់គ្នាបានប្រកបទៅដោយសេចក្តីសុខសាន្តរួមជាមួយខ្ញុំព្រះយេស៊ូវបានប្រាប់ថាខ្ញុំប្រាប់ដើម្បីឲ្យអ្នកមានសេចក្តីសុខសាន្តរួមជាមួយខ្ញុំបាទប្រកបទៅដោយសេចក្តីសុខសាន្តរួមជាមួយខ្ញុំអ្នករាល់គ្នាជួបទុក្ខវេទនានៅក្នុងលោកនេះចង់និយាយថានៅក្នុងលោកហ្នឹងរស់នៅលើផែនដីនឹងជួបមួយទុក្ខវេទនាទុក្ខលំបាកហ្នឹងហើយពាក្យថាក៏ប៉ុន្តែក៏ប៉ុន្តែចូលមានសង្ឃឹមឡើងខ្ញុំបានឈ្នះលោកនេះហើយនៅក្នុងលោកនេះមានបញ្ហាសពបែបជាយ៉ាងនៅក្នុងលោកនេះពិតជាមានមែនបញ្ហាដែលបៀតបៀនកូនព្រះអង្គចង់មានព្រះបន្ទូលអញ្ចឹងក៏ប៉ុន្តែចូលមានសង្ឃឹមឡើងគឺមករកខ្ញុំមករកយើងដែលជាឪពុកដែលជាប្រវត្តិថាយើងនឹងដោះស្រាយបញ្ហារបស់កូនបានតែយើងគឺជាដំណោះស្រាយសម្រាប់ជីវិតរបស់កូននេះជាព្រះបន្ទូលព្រះអង្គមករកសូមចាំថាគឺយើងបានឈ្នះលោកីយ៍នេះហើយព្រះអង្គមានព្រះបន្ទូលទៅព្រះអង្គឈ្នះហើយលោកីយ៍នេះព្រះបានឈ្នះហើយលទ្ធផលនៃអំពើបាបព្រះបានឈ្នះហើយមេដែលបៀតបៀនអស់លោកអ្នកបងប្អូនហើយអ្នកខ្ញុំធ្វើឲ្យអស់លោកអ្នកបងប្អូនហើយអ្នកខ្ញុំរស់នៅក្នុងជីវិតដែលលំបាកជាទីបំផុតលោកអ្នកបងប្អូនយប់នេះខ្ញុំជឿថាព្រះអង្គចង់រំលឹកដល់លោកអ្នកបងប្អូនហើយអ្នកខ្ញុំអំពីការដែលបន្តរស់នៅដោយប្រើព្រះបន្ទូលដែលមានប្រាជ្ញាជាទីបំផុតទៅប្រើព្រះបន្ទូលដែលមានប្រាជ្ញាព្រះអង្គ
តើព្រះបន្ទូលទូបង្គំត្រូវប្រើមិនខ្លះនៅក្នុងកលៈទេសៈណាចូលប្រើព្រះបន្ទូលដែលប្រកបទៅដោយប្រាជ្ញាហើយកត់នៅព្រះបន្ទូលនឹងចូលទី2នៅពេលដែលបានព្រះបន្ទូលនឹងហើយអស់លោកអ្នកបងប្អូនសូមកុំយកទៅព្រះបន្ទូលនឹងទុកទៅក្នុងចិត្តក៏ប៉ុន្តែសូមបន្តចាំថាព្រះបន្ទូលនេះជាឫទ្ធានុភាពរបស់ព្រះអង្គនៅពេលដែលឫទ្ធានុភាពរបស់ព្រះអង្គបានបំពេញដល់ខ្ញុំគឺព្រះអង្គនឹងឲ្យខ្ញុំនៅលទ្ធភាពដើម្បីសម្រេចលទ្ធផលនៅក្នុងឆាកជីវិតឲ្យបានចេញជាផលល្អល្អនៅក្នុងឆាកជីវិតរបស់ខ្ញុំនោះគឺជាព្រះបន្ទូលរបស់ព្រះអង្គលោកអ្នកបងប្អូនអញ្ចឹងសូមមើលសូមថាមានប្រមាណអ្នកដែលនៅទីនេះមានលុយ1លានដុល្លារមកជាមួយខ្លួនមានទេមានទេប្រហែលជាលោកអ្នកបងប្អូនថាមិនមានទេក៏ប៉ុន្តែគឺព្រះបន្ទូលរបស់ព្រះអង្គគឺមានតម្លៃលើសមាសសុទ្ធទៅទៀតលោកអ្នកបងប្អូនទូរស័ព្ទគឺព្រះបន្ទូលនៅក្នុងទូរស័ព្ទនេះទូរស័ព្ទនេះប្រហែលមិនថ្លៃទេក៏ប៉ុន្តែព្រះបន្ទូលនៅក្នុងទូរស័ព្ទហ្នឹងមានតម្លៃលើសមាសសុទ្ធទៅទៀតចឹងបានន័យថាម៉េចមានទូរស័ព្ទកុំដាក់ហ្គេមច្រើនពេកដាក់ព្រះបន្ទូលឲ្យបានច្រើនដាក់ព្រះបន្ទូលសន្យាបានច្រើនហើយព្យាយាមដាក់បង្កើតប្រូក្រាមផ្សេងៗដើម្បីចាំនៅព្រះបន្ទូលបើកមកខ្ញុំឃើញ screen saver របស់កូនខ្ញុំគាត់បើកមកគឺ screen saver របស់គាត់គឺមានចំណុចអធិដ្ឋានចំនួនប្រមាណចំណុចរបស់គាត់អធិដ្ឋានសម្រាប់នេះអធិដ្ឋានសម្រាប់នេះគាត់បើកទូរស័ព្ទមិនទាន់ unlock ផងគឺឃើញនឹងដូចហើយពេលខ្លះទៀតគឺគាត់ដាក់ព្រះបន្ទូលសន្យារបស់ព្រះអង្គនៅទីនេះព្រះបន្ទូលរបស់ព្រះអង្គមានតម្លៃលើសមាសសុទ្ធទៅទៀតចឹងអស់លោកអ្នកបងប្អូនគឺចំនួននេះជាចំនួនដែលអស្ចារ្យជឿអត់ចំនួននេះជាចំនួនរបស់អស់លោកអ្នកបងប្អូនចំនួននេះជាចំនួនដែលព្រះអង្គសពព្រះហឫទ័យឲ្យលោកអ្នកបងប្អូនមានព្រះបន្ទូលដែលនៅជាប់នឹងដៃរបស់លោកអ្នកបងប្អូនគ្រប់ទីកន្លែងលោកអ្នកបងប្អូនទៅបើសិនភ្លេចទូរស័ព្ទគឺចំណាយប្រមាណគីឡូក៏ត្រូវបកមកយកទូរស័ព្ទវិញដែរមែនទេប៉ុន្តែនៅក្នុងនេះគឺមានអីគេគឺមានព្រះបន្ទូលរបស់ព្រះជាម្ចាស់យប់នេះខ្ញុំមិនដឹងថាអត្ថបទគម្ពីរនេះអ្វីដែលខ្ញុំចែកចាយនេះបានប៉ះពាល់ដល់អស់លោកអ្នកបងប្អូនប្រមាណអ្នកសូមអញ្ជើញក្រោកចូលឡើងខ្ញុំចង់អញ្ជើញលោកអ្នកបងប្អូនទៅជាមួយគ្នាជាមួយខ្ញុំសូមបន្តស្ដាប់ព្រះបន្ទូលជាមួយនឹងតែខ្ញុំនឹងប្រើព្រះបន្ទូលខ្ញុំនឹងអនុញ្ញាតឲ្យព្រះបន្ទូលនឹងកាន់តែដោះឡើងនៅក្នុងដួងចិត្តរបស់ខ្ញុំខ្ញុំគឺជាអ្នកដែលបង្កើតប្រវត្តិសាស្ត្រសម្រាប់មនុស្សជំនាន់ក្រោយៗទៀតបង្កើតប្រវត្តិសាស្ត្រល្អគឺចាប់ផ្ដើមចេញពីលោកអ្នកបងប្អូនដាក់ទុនវិជ្ជមាននៅក្នុងប្រទេសកម្ពុជារបស់យើងដាក់ទុនគុណតម្លៃដាក់ទុនសិលធម៌ដាក់ទុនសេចក្តីស្រឡាញ់ដាក់ទុនចិត្តសប្បុរសដាក់ទុនសេចក្តីមេត្តាករុណាលោកអ្នកបងប្អូនខ្ញុំជឿថាលោកអ្នកបងប្អូនជាវីរៈបុរសវីរៈនារីសម្រាប់មនុស្សជំនាន់ក្រោយៗគុំប្រាប់ខ្ញុំថាលោកគ្រូខ្ញុំអត់មានអីទេលោកគ្រូខ្ញុំអត់មានចំណេះដឹងអីទេលោកគ្រូខ្ញុំអត់មានលុយអីទេលោកគ្រូពូជអម្បូររបស់ខ្ញុំជាពូជអម្បូរដែលអ្នកក្រីក្រគ្មានចំណេះដឹងគឺនៅក្នុងព្រះគម្ពីរលោកគ្រូលោកអ្នកបងប្អូនលោកគ្រូអ្នកគ្រូអានគឺឃើញចឹងគ្រប់គ្នា
នៅពេលដែលប្រងបានជួបម៉ូសេម៉ូសេថាអញ្ចេះនៅពេលដែលប្រងជួបកេដូនកេដូនថាអញ្ចោះគឺសត្វតែដោះសារទាំងអស់ក៏ប៉ុន្តែព្រះអង្គនៅប្រើគេបានគេជាអ្នកដែលបង្កើតប្រវត្តិសាស្ត្រដែលឲ្យលោកអ្នកបងប្អូនបានអានពីប្រវត្តិសាស្ត្រដ៏អស្ចារ្យរបស់ពួកគេមកដល់ចំនួននេះតើអ្វីទៅដែលគេនឹងសរសេរចុះទៅថ្ងៃអនាគតគឺចំនួននេះហើយនៅក្នុងដៃរបស់លោកអ្នកបងប្អូនអេមែនចំនួនដែលបានបង្កើតប្រវត្តិសាស្ត្រល្អនៅលើទឹកដីកម្ពុជាដែលលោកអ្នកបងប្អូនរស់នៅគឺពឹងអាងទៅលើព្រះបន្ទូលរបស់ព្រះអង្គពឹងទៅអាងទៅលើព្រះបន្ទូលដែលផ្ដល់ជីវិតពឹងអាងទៅលើព្រះបន្ទូលដែលផ្ដល់កម្លាំងចិត្តពឹងអាងទៅលើព្រះបន្ទូលដែលជាដាវមុខពីរដែលជួសអស់ទាំងការសាមងនៅក្នុងឆាកជីវិតរបស់យើងហាឡេលូយ៉ាតោះចូលទៅកាន់ព្រះអង្គបន្តិចទាំងអស់គ្នាទៀតលោកអ្នកបងប្អូនហាឡេលូយ៉ាព្រះអង្គទូបង្គំសូមអរគុណព្រះអង្គហាឡេលូយ៉ាសម្រាប់កូនប្រុសកូនស្រីរបស់ព្រះអង្គដែលនៅទីនេះសុទ្ធតែជាវីរៈបុរសសុទ្ធតែជាវីរៈនារីរបស់ព្រះអង្គព្រះអង្គឲ្យចំនួនក្រោយទាំងអស់គឺពឹងលើចំនួននេះហាឡេលូយ៉ាព្រះអង្គបានសពព្រះហឫទ័យឲ្យអស់លោកអ្នកដែលនៅទីនេះបានលឺនៅព្រះបន្ទូលនេះព្រះបិតាអើយហាឡេលូយ៉ាសូមឲ្យព្រះបន្ទូលនោះគំគ្រាន់តែឲ្យទូបង្គំលឺព្រះអង្គឲ្យក៏ប៉ុន្តែសូមឲ្យព្រះបន្ទូលនោះជាផ្នែកនៃសកម្មភាពជាផ្នែកនៃគម្រោងការសកម្មភាពនៃជីវិតរបស់ទូបង្គំម្នាក់ម្នាក់ដើម្បីឲ្យគម្រោងការនៃសកម្មភាពនេះនឹងបង្កើតលទ្ធផលល្អល្អនៅលើទឹកដីរបស់ទូបង្គំនោះនៅព្រះអង្គទូបង្គំសូមអរគុណព្រះអង្គសម្រាប់ព្រះបន្ទូលហាឡេលូយ៉ាព្រះអង្គទូបង្គំសូមអរប្រគុណសម្រាប់លោកអ្នកបងប្អូនដែលនៅទីនេះទូបង្គំអរគុណព្រះអង្គសម្រាប់អ្នកដែលមើលនៅតាម live ផងដែរព្រះអង្គសូមឲ្យព្រះអង្គបានលើកគាត់ឡើងទៅកម្រិតថ្មីឲ្យគាត់ហាឡើងដូចជាសត្វឥន្ទ្រីគាត់អាចមើលឃើញឱកាសនៃជីវិតយ៉ាងឆ្ងាយអាលនឹងងាយស្រួលសម្រាប់គាត់ធ្វើដំណើរតទៅមុខទៀតជាមួយនឹងកម្លាំងជាមួយនឹងទំនុកចិត្តជាមួយនឹងសេចក្តីសង្ឃឹមដែលមកពីព្រះអង្គដែលព្រះអង្គគឺជាព្រះដែលជួយទូបង្គំទាំងអស់គ្នាទូបង្គំសូមអរគុណព្រះអង្គទូបង្គំសូមថ្វាយអស់លោកអ្នកបងប្អូននៅទីនេះសប្តាហ៍ខាងមុខនេះទូបង្គំប្រកាសថាជាសប្តាហ៍នៃទំនុកចិត្តព្រះម្ចាស់អើយហាឡេលូយ៉ាទូបង្គំប្រកាសថាជាសប្តាហ៍នៃគំនិតច្នៃប្រឌិតព្រះអើយហាឡេលូយ៉ាជាសប្តាហ៍នៃប្រាជ្ញាដែលមកពីឋានសួគ៌ត្រូវបានអនុវត្តត្រូវបានបង្កើតគម្រោងការល្អល្អនៅក្នុងជីវិតរបស់គាត់ហាឡេលូយ៉ាសម័យដៅមុខពីររបស់ព្រះអង្គបានកាត់ចោលអស់ទាំងមហារីកនៃជីវិតដែលធ្វើឲ្យយើងរំរាយនៅក្នុងជីវិតនេះជាប់ស្ទះធ្វើអីមិនកើតក្នុងព្រះនាមព្រះម្ចាស់ព្រះគ្រីស្ទសូមបំផ្លាញវាចោលព្រះម្ចាស់អើយហាឡេលូយ៉ាបំផ្លាញវាចោលព្រះហើយបំផ្លាញមហារីកនោះចោលក៏ប៉ុន្តែសូមឲ្យសាច់ល្អដោះគម្រោងការល្អដោះគំនិតល្អដោះឲ្យបានបង្កើតផលផងដែរព្រះអង្គទូបង្គំសូមអរគុណព្រះអង្គទូបង្គំសូមថ្វាយកូនប្រុសកូនស្រីរបស់ព្រះអង្គដែលជាវីរៈបុរសវីរៈនារីនៃយុគនេះហើយដាច់ដល់ព្រះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនអេមែនហាឡេលូយ៉ាសូមព្រះប្រទានពរលោកអ្នកបងប្អូនទាំងអស់គ្នាបាទបាទអ្នកណាត្រូវការការអធិដ្ឋានអ្នកដឹកនាំយើងក៏ជួយលោកអ្នកបងប្អូនបាន